ប្រជាពលរដ្ឋសហគមន៍បង្កក់និងសហគមន៍ដតីទៀតបានដឹកនាំការតវ៉ានិងដាក់ញត្តិទៅក្រសួងមហាផ្ទៃនិងរដ្ឋសភាដើម្បីទាមទារឲ្យមានការដោះលែងមនុស្សចំនួន 5នាក់ដែលរួមមានសកម្មជនការពារសិទ្ធិដីធ្លីមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីជាន់ខ្ពស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការតវ៉ានេះបានរៀបចំឡើងនៅ មុនពេលមានការក្រុងជួបគ្នារវាងមេដឹកនាំតំណាងរាជគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងលោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ នៅមុនពេលមានចំនួនពិភាក្សាខាងនយោបាយរវាងមេដឹកនាំតំណាងរាជគណៈបកធំធំពីរនៅរដ្ឋសភាដែលក្រុងនឹងធ្វើឡើងនៅក្រោយថ្ងៃទី11ខែមករានេះក្រុមប្រជាពលរដ្ឋរងគ្រោះដីការំលោភបំពានដីធ្លីក្នុងសហគមន៍បង្កក់ព្រមទាំងសហគមន៍នានាដែលនៅជាប់គាំងក្នុងចំនួនដីធ្លីបានមកប្រមូលផ្ដុំគ្នានៅមុខក្រសួងមហាផ្ទៃនិងបានដើរទៅសភាជាតិខ្មែរដើម្បីដាក់ញត្តិទាមទារឲ្យតុលាការដោះលែង សកម្មជនដីធ្លីនៅតំបន់បង្កក់មន្ត្រីរបស់សមាគមការពារសិទ្ធិមនុស្សអាតហុកនិងមន្ត្រីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅក្នុងការតវ៉ាដែលធ្វើឡើងនៅព្រឹកថ្ងៃអង្គារនេះក្រុមប្រជាពលរដ្ឋបានទាមទារឲ្យមានការផ្ដល់ដំណោះស្រាយលើទំនាស់ដីធ្លីនានាដែលបានកើតឡើងនៅក្នុងរាជធានីភ្នំពេញអស់ជាច្រើនឆ្នាំមកហើយនោះអ្នកស្រីបើសោភាតំណាងប្រជាពលរដ្ឋមកពីតំបន់បង្កក់ដែលបានដើរចាក់ចេញពីក្រសួងមហាផ្
តមានជំនឿថាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងពិចារណាលើការស្វែងរកដំណោះស្រាយឲ្យមានការដោះលែងអ្នកជាប់ឃុំទាំង5អ្នកនេះហើយជំរុញមន្ត្រីរដ្ឋាភិបាលឲ្យពន្យារការដោះស្រាយបញ្ចប់ទំនាស់ដីធ្លីនានាអញ្ចឹងនៅក្នុងបេះដូងពួកយើងទាំងអស់គ្នានៅតែជឿជាក់នៅតែរកកិច្ចអន្តរាគមន៍ពីលោកឧបនាយករដ្ឋមន្ត្រីសខេងព្រោះអីគាត់មិនដែលទុកប្រជាពលរដ្ឋជាសត្រូវឬមួយក៏គាត់មិនដែលបោះបង់ពួកយើងដែលជាប្រជាពលរដ្ឋរងគ្រោះម្ដងណាឡើយលោកសខេងប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានៅសភាបានប្រាប់លោកកឹមសុខាដែលទើបក្លាយជាប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិថាជំនួបពិភាក្សាការងាររវាងគណៈបកទាំងពីរអាចធ្វើឡើងបន្ទាប់ពីថ្ងៃទី11ខែមករាដោយមិនទាន់កំណត់ពេលវេលាជាក់លាក់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានស្នើសុំឲ្យមានជំនួបនេះដើម្បីពិភាក្សាបញ្ហាប្រទេសជាតិនិងបញ្ហាប្រជាពលរដ្ឋដោយសន្តិវិធីការស្នើសុំឲ្យមានជំនួបនេះកើតមានឡើងក្រោយពីប្រធានថ្នាក់ដឹកនាំរបស់ក្រុមតំណាងរាស្ត្រគណៈបកទាំងពីរខកខានមិនបានជួបពិភាក្សាគ្នាដែលត្រូវបានគ្រោងធ្វើឡើងកាលពីចុងខែធ្នូឆ្នាំ2016កន្លងទៅលោកសខេងបានប្រាប់លោកកឹមសុខាថាលោកមានភាពមមាញឹកក្នុងកម្មវិធីការងាររបស់លោកដែលជាឧបសគ្គមិនអនុញ្ញាតឲ្យមានការជួបគ្នានាពេលកន្លងមកលោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកណែនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាគណៈកាឡៃលោកឧបនាយករដ្ឋមន្ត្រីសខេងពុំទាន់បានទទួលលិខិតសុំអន្តរាគមន៍របស់ក្រុមអ្នកតវ៉ានោះទេហើយថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃពុំមានសិទ្ធិអំណាចទៅជ្រៀតជ្រែកក្នុងស្ថាប័នតុលាការនោះឡើយខណៈដែលអ្នកជាប់ឃុំទាំង5អ្នកនោះពុំទាន់ត្រូវបានតុលាការកាត់ទោសជាស្ថាពរលោកនាយឧត្តមសេនីយ៍បន្តថាការចរចាខាងនយោបាយអាចជាជំរើសមួយផ្សេងទៀតដើម្បីស្វែងរកដំណោះស្រាយលើបញ្ហានេះលោកបញ្ជាក់បន្ថែមថាការចរចាអាចកើតមានឡើងក្រោយថ្ងៃទី11ខែមករាដដែលក៏ប៉ុន្តែលោកចង់ឃើញក្រុមមន្ត្រីនៃគណៈបកប្រឆាំងមានភាពស្មោះត្រង់ក្នុងការចរចាចរចាជាន់ជើងមកចរចាស្អីឧទាហរណ៍ថ្មីថ្មីហ្នឹងដូចជាខាងបកប្រឆាំងនេះតែថ្ងៃ7មករាថ្ងៃយូរចូលស្រុកទៅតែយើងចឹងហើយទៅចរចាស្អីថ្ងៃ7មករាថ្ងៃរុះទាំងអស់គ្នាឬក៏ព្រោះតែកាលណាយុទ្ធសាស្ត្រនឹងមិនចោះចាយអ្នកការពារសិទ្ធិមនុស្ស4នាក់នៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកដែលរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមូនីព្រមទាំងលោកនីចរិយាមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលជាអតីតអ្នកការពារសិទ្ធិមនុស្សដ៏លេចធ្លោម្នាក់នៃសមាគមអាត់ហុកនេះដែរត្រូវបានឃុំខ្លួនចាប់តាំងពីខែមេសាឆ្នាំ2016មកអ្នកស្រីទៀបនីដែលជាជ័យលីភីរង្វាន់ស្ត្រីជាអ្នកដឹកនាំរបស់អង្គការ Vital Voice បានចូលរួមនឹងដឹកនាំការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅយ៉ាងសកម្មដើម្បីទាមទារឲ្យមានការដោះលែងអ្នកទាំងនោះលោកស្រីត្រូវបានចាប់ឃុំខ្លួននិងកាត់ទោសក្នុងករណីជាច្រើនពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើហិង្សាឈរនៅពីមុខសភាជាតិអ៊ំស្រីស៊ីហៀបវ័យ68ឆ្នាំម្ដាយបង្កើតអ្នកស្រីទេវនីបានស្នើឲ្យលោកហេងសំរិនប្រធានរដ្ឋសភាធ្វើអន្តរាគមន៍ដែលអាចនាំឲ្យមានការដោះលែងអ្នកស្រីទេវនីដែលអ៊ំស្រីជឿថាពុំបានប្រព្រឹត្តទុះកំហុសដោយការចោទប្រកាន់របស់តុលាការអ៊ំស្រីនិយាយថាគ្រួសាររបស់អ៊ំស្រីត្រូវគេបំពៀបំពានយ៉ាងអយុត្តិធម៌
hai thả con sấy được bao ông sấy ban chóp nóng bún tân kia rồi dập bếp buôn khai một hơi. Cha hai vô con nhưng đã cột chăng chăng ở khnề prà con prà mai bong ôn vợ ba khnề chưa thật tay vợ ba cua sa nhom đã ai vô thật thon na nông cua sa nhom năng vợ ba cua sa nhom. Lục lên bình long nẹn non pi rót sấp hiệp prà VOA thả cả nãy cam ca tì mui. ទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សនិងទទួលពាក្យបណ្ដឹងនៃរដ្ឋសភាបានទទួលញត្តិរបស់ក្រុមអ្នកតវ៉ានៅថ្ងៃអង្គារនេះលោកមានប្រសាសន៍ថាលោកហេងសំរិនប្រធានរដ្ឋសភានិងពិចារណាបញ្ជូននិខិតនោះទៅក្រសួងដែលមានសមត្ថកិច្ចធម្មតាគឺរដ្ឋសភាតាមរយៈសម្ដេចជាតិនឹងផ្ញើទៅសម្ដេចសមត្ថកិច្ចដើម្បីដោះស្រាយការចាប់ខ្លួនមន្ត្រីសិទ្ធិមនុស្សរបស់សមាគមការពារសិទ្ធិមនុស្សអាតហុកនិងមន្ត្រីកោជបកើតមានឡើងក្
ដែលត្រូវគេចោទថាមានទំនាក់ទំនងស្នេហាលួចលាក់ជាមួយលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូប្រាប់ក្រុមនយោបាយព័ត៌មាននឹងមុខក្រសួងមហាផ្ទៃថារឿងដែលជាប់ពាក់ព័ន្ធនឹងបញ្ហានយោបាយ តម្រូវឲ្យមានការដោះស្រាយតាមច្រកនយោបាយពាក់ព័ន្ធនឹងការរកដំណោះស្រាយបញ្ចប់ទំនាស់ដីធ្លីនោះមន្ត្រីសិទ្ធិមនុស្សរូបនេះលើកឡើងថាប្រសិនបើរដ្ឋាភិបាលមិនចង់ឃើញសកម្មភាពតវ៉ាបន្តទៀតទេនោះរដ្ឋាភិបាលគួរពន្លឿនយន្តការបញ្ចប់ទំនាស់ទាំងអស់នោះដោយមន្ត្រីចាត់ទុកក្រុមអ្នកតវ៉ាថាជាក្រុមអ្នកប្រឆាំង នឹងរដ្ឋាភិបាលនោះឡើយកាលណាយើងបន្តការទៀមទានការតវ៉ានោះចេះតែបន្តដែលធ្វើឲ្យទៅជាការចោទប្រកាន់ទៅជាបញ្ហាផ្សេងដូចជាឃើញចេះជាការលៀបពណ៌ដាក់តារាសាមានអ្នកនយោបាយនៅពីក្រោយឬក៏ជាគណៈបកប្រឆាំងអីតាមការពិតបើយើងដោះស្រាយឬគល់នៃបញ្ហាដីធ្លីឲ្យចប់ទៅខ្ញុំគិតថាជឿអត់មានអីទេបាទកាលពីថ្ងៃច័ន្ទកន្លងទៅក្រុមប្រជាពលរដ្ឋនៅតំបន់បង្កក់បានផ្ដើមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ
ដែលបានរួចផុតពីការធ្វើទុកបុកម្នេញតាមប្រព័ន្ធតុលាការពីរាជធានីភ្នំពេញខ្ញុំ ហុលរស្មី VOA ក្រជនជាតិដើមភាគតិចនៅក្នុងខេត្តរតនគិរីភាគច្រើនបានបោះបង់ការសិក្សាចោលដោយសារតែសាលារៀនស្ថិតនៅឆ្ងាយពីផ្ទះរបស់ពួកគេពេកប៉ុន្តែវត្តមាននៃសាលាសហគមន៍មួយនៅក្នុងភូមិយើងក្នុងស្រុកបកែវដែលមានចម្ងាយប្រមាណ 40 គីឡូម៉ែត្រពីទីរួមខេត្តនេះបានជួយឲ្យសិស្សក្រីក្រទាំងនេះមានឱកាសត្រឡប់ចូលសាលារៀនវិញ កញ្ញា ហ៊ាន សុជីតា នៃ VOA រាយការណ៍រឿងនេះពីខេត្តរតនគិរីដូចតទៅ កុមារក្រីក្រកម្ពុជាដែលរស់នៅក្នុងតំបន់ដាច់ស្រយាលនៃខេត្តរតនគិរីងាយប្រឈមនឹងការបោះបង់ការសិក្សារបស់ពួកគេចោលបើធៀបទៅនឹងកុមារដែលរៀននៅឯទីរួមខេត្តឬទីប្រជុំជនសិស្សក្រីក្រជនជាតិដើមភាគតិចនៅក្នុងភូមិយឺនដែលមានចម្ងាយប្រមាណ40គីឡូម៉ែត្រពីទីរួមខេត្តភាគច្រើនធ្លាប់បោះបង់ការសិក្សាចោលម្ដងរួចមកហើយដោយសារតែទីតាំងសាលារៀននៅឆ្ងាយពីផ្ទះរបស់ពួកគេពេកបើគ្មានវត្តមានសាលាសហគមន៍ឈ្មោះថាសាលាប
ជួបគ្រូថ្នាក់អី
ស្រីខ្វាយផែតវ័យ46ឆ្នាំជាអ្នកភូមិយឿនមួយរូបទៀតលោកស្រីមានកូនពីរនាក់និងមានចៅ3នាក់ដែលកំពុងសិក្សាក្នុងសាលាសហគមន៍បឋមសិក្សាយឿនចាស់ដោយគ្នានឹងយុវតីរ៉ូម៉ាម៉ុនដែរលោកស្រីខ្វាយផែតបញ្ជាក់ថាកូនៗរបស់លោកស្រីបានសម្រេចបោះបង់ការសិក្សាចោលដោយសារសាលារៀនមានទីតាំងឆ្ងាយពីផ្ទះប៉ុន្តែតើរៀននោះវាឆ្ងាយដល់បានរៀននេះបាទអត់លុយអត់បានទៅហូបបាយនៅផ្ទះនឹងឲ្យឆ្ងាយ បាទអត់មកតោអត់លុយចាក់ឆាំងណាបានកូនចុះបរៀននៅឋានអ្នកឃើញម៉ៃມັນធ្លាប់ទទួលបានការសិក្សាកាលពីកុមារភាពក៏ប៉ុន្តែលោកស្រីចង់ឃើញកូននឹងចៅលោកស្រីខ្លាយជាបុគ្គលមួយរូបដែលរៀនបានខ្ពស់យ៉ាងហោចណាស់ដល់ថ្នាក់ទី9ប្រយោជន៍ដល់កូនចៅមានទោះអត់ចេះធ្វើការងារដោយឲ្យតែមានតម្រេះវិជ្ជាមានគំនិតរសឈីមានបានចាំកាពះខ្លួនឯងទេបើអៀងក្រោយយើងអត់តែបិទឆ្អែតអត់ឆ្អែតទេនៅក៏មិនសុខមិនសប្បាយ ដោយគេដែរក្រុមពីកត្តាសាលារៀនមានចម្ងាយឆ្ងាយពីផ្ទះហើយនោះអង្គការ UNICEF បានរកឃើញថាឧបសគ្គសំខាន់ដែលរំខានដល់ការសិក្សារបស់កុមារកម្ពុជារួមមានការធ្វើចំណាកស្រុករបស់ក្រមគ្រួសារការបោះបង់ការសិក្សាដើម្បីជួយការងារផ្ទះឬធ្វើការនិងការចំណាយនានាទៅលើការសិក្សាជាដើមការសិក្សារបស់អង្គការ UNICEF បានបញ្ជើញវ័យ26 ឆ្នាំជាគណៈគ្រប់គ្រងនិងជាគ្រូបង្រៀននៃសាលាបឋមសិក្សាយឿនចាស់ឲ្យដឹងថាការសាងសង់សាលាសហគមន៍ដែលនៅជិតផ្ទះនេះអាចជួយកាត់បន្ថយចំនួនអ្នកមិនចេះអក្សរក្នុងភូមិនិងជួយឲ្យកុមារដែលធ្លាប់បោះបង់ការសិក្សាអាចចូលរៀនវិញបានសាលាសហគមន៍វាផ្ដល់សារៈសំខាន់ខ្លាំងដល់ក្មេងដែលបោះបង់ពីមុនអញ្ចឹងគ្រួសារខ្លះខ្វះលទ្ធភាពបញ្ជូនកូនរៀនឲ្យបានទៅរៀនអញ្ចឹងនៅពេលកាត់ស
ងដោយអ្នកភូមិយឿនខុំកក់ស្រុកបកែវខេត្តរតនគិរីក្នុងឆ្នាំ2015ក្រោមការប្រួយប្រដាំងគំនិតដោយអង្គការ Plan អន្តរជាតិកម្ពុជានិងដៃគូសាលាសហគមន៍ដែលមានបន្ទប់ឈើមួយនិងបន្ទប់ធ្វើបេតុងមួយនេះនាពេលបច្ចុប្បន្នបានផ្ដល់ការសិក្សាដល់និស្សិតក្រីក្រជនជាតិដើមភាគតិចចំនួន91នាក់ពីថ្នាក់ទី1ដល់ថ្នាក់ទី3លោកផែនប៊ុនធឿនប្រធានប្រតិបត្តិអង្គការ Plan អន្តរជាតិកម្ពុជាប្រចាំខេត្តរតនគិរីលើកឡើងថាអង្គការ Plan និងដៃគូបានផ្ដួចផ្ដើមគំនិតឲ្យប្រជាពលរដ្ឋក្នុងសហគមន៍រួមគ្នាសាងសង់សាលាសហគមន៍នេះឡើងព្រមទាំងជួយប្រមូលសម្ភារៈសិក្សាសម្រាប់កុមារដូចជាតុកកៅអីនិងក្តារខៀនជាដើមរីឯប្រាក់ខែគ្រូបង្រៀនរបស់សាលាបឋមសិក្សាយឿនចាស់ជាបន្ទុករបស់រដ្ឋាភិបាលសិស្សទាំងអស់គឺបោះបង់ការសិក្សាអញ្ចឹងអត់មានសាលារៀនអញ្ចឹងជំហានដំបូងគឺយើងធ្វើយ៉ាងម៉េចឲ្យមានសាលាសិនសាលាដែលបានសាងសង់មួយបន្ទុំគឺអត់អាចទទួលសិស្សអស់បាទហើយដូច្នេះហើយដើម្បីដោះស្រាយមិនដោះអសន្នគឺយើងត្រូវធ្វើតង់បាទត្រូវធ្វើតង់ដើម្បីស្រូបយកសិស្សឲ្យបានរៀនពីព្រោះសិស្សគាត់ចង់រៀនហើយសហគមន៍គឺគាត់ចង់ឲ្យគង់គាត់មានសាលារៀនលោកផែនប៊ុនធឿនយល់ថាការចូលរួមយ៉ាងសកម្មពីប្រជាពលរដ្ឋក្នុងសហគមន៍ចំពោះការសាងសង់សាលាសហគមន៍ក្នុងតំបន់ដាច់ស្រយាលដូចជាសាលាបឋមសិក្សាយឿនចាស់នេះគឺជាគំរូល្អមួយដែលអាចឲ្យពលរដ្ឋក្នុងតំបន់ដាច់ស្រយាលផ្សេងទៀតអាចធ្វើបាននៅក្នុងសហគមន៍របស់ពួកគេដើម្បីឲ្យកុមារក្នុងសហគមន៍ដាច់ស្រយាលអាចមានឱកាសសិក្សាបានលោកជាងស៊ីណេអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាឲ្យដឹងថាលោកនឹងដាក់សំណើទៅកាន់ក្រសួងអប់រំដើម្បីសុំថវិកាសម្រាប់សាងសង់អគារបន្ថែមដល់សាលាសហគមន៍នេះក៏ប៉ុន្តែលោកថាការសម្រេចយ៉ាងណាត្រូវរងចាំមើលលទ្ធភាពនិងការសម្រេចរបស់ក្រសួងសិននៅក្នុងរបាយការណ៍របស់មន្ទីរអប់រំយុវជននិងកីឡាខេត្តរតនគិរីបង្ហាញថាខេត្តរតនគិរីមានសាលាបឋមសិក្សារដ្ឋចំនួន203សាលានិងមានសាលាបឋមសិក្សាឯកជន5កន្លែងយ៉ាងណាក៏ដោយខេត្តនេះនៅតែប្រឈមនឹងបញ្ហាខ្វះខាតអគារសិក្សាបណ្ណាល័យនិងគ្រូបង្រៀននៅតំបន់ដាច់ស្រយាលយុវតីរ៉ូម៉ាម៉នដែលជាសិស្សក្រីក្រជនជាតិដើមភាគតិចក្នុងភូមិយឿនចាស់ខេត្តរតនគិរីមានក្តីស្រមៃចង់ក្លាយជាគ្រូពេទ្យដើម្បីជួយព្យាបាលអ្នកជំងឺក្នុងភូមិខ្លួនយុវតីរូបនេះលើកឡើងថាខ្លួនអាចបន្តក្តីសុបិនរបស់ខ្លួនក្រោយសាលាសហគមន៍នៅក្នុងភូមិនេះត្រូវបានសាងសង់ឡើងរាយការណ៍ពីខេត្តរតនគិរីនាងខ្ញុំហ៊ានសុជាតា VOAដាប់តទៅនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុមេតបាទអរគុណសហជាក្រុមស៊ើបអង្កេតអន្តរជាតិនៃសាលាក្តីខ្មែរក្រហមនៅថ្ងៃនេះបានប្រកាសថាការស៊ើបសួរក្នុងសំណុំរឿង003ពាក់ព័ន្ធនឹងជុងសង្ស័យឈ្មោះមាសមុតបានបញ្ចប់ហើយ
នេះបយងតាមសេចក្តីប្រកាសព័ត៌មានមួយរបស់សាលាក្តីខ្មែរក្រហមដែលបានចេញផ្សាយនៅថ្ងៃអង្គារទី10ខែមករានេះសេចក្តីប្រកាសព័ត៌មានដដែលនេះបានឲ្យដឹងថាសហជាក្រុមស៊ើបអង្កេតអន្តរជាតិក៏បានចេញសេចក្តីសម្រេចមួយផ្សេងទៀតដែលកាត់បន្ថយវិសាលភាពនៃការស៊ើបសួររបស់តុលាការពាក់ព័ន្ធនិងឈ្មោះមាសមុតដែលជាអតីតមេបញ្ជាការកងទ័ពជើងទឹកនៃរបបខ្មែរក្រហមការបញ្ចប់កិច្ចស៊ើបសួររបស់សាលាក្តីខ្មែរក្រហមក្នុងសំណុំរ
ក្រោយពីមានការស៊ើបអង្កេតរយៈពេល8ឆ្នាំលើមានមុតតកតងនៅឧក្រិដ្ឋកម្មដែលបានត្រូវចោទប្រកាន់ថាបានប្រព្រឹត្តនៅចន្លោះថ្ងៃទី17ខែមេសាឆ្នាំ1996រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1997នេះបើយោងតាមសាលាក្តីខ្មែរក្រហមដែលទទួលបន្ទុកជំនុំជម្រះក្តី អតីតមេដឹកនាំនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរបបបីឆ្នាំ8ខែនិងមួយថ្ងៃនោះការស៊ើបអង្កេតប្រឆាំងនឹងអតីតជនជាប់សង្ស័យម្នាក់ទៀតឈ្មោះស៊ូមេតក្នុងសំណុំរឿងស៊ុនស៊ុន3នេះដែរត្រូវបានបិទបន្ទាប់ពីអតីតមេបញ្ជាការកងទ័ពអាកាសនៃរបបខ្មែរក្រហមរូបនេះបានស្លាប់កាលពីខែមិថុនាឆ្នាំ2015 លោក Donald Trump ប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកបានតែងតាំងកូនប្រុសប្រសាររបស់លោកគឺលោក Jared Kushner ឲ្យធ្វើជាទីប្រឹក្សាជាន់ខ្ពស់ដែលធ្វើឲ្យក្រុមតំណាងរាជគណៈបកប្រជាធិបតេយ្យស្នើឲ្យក្រសួងយុតិធម៌និងមន្ត្រីត្រួតពិនិត្យក្រមសីលធម៌ពិនិត្យជាបន្ទាន់អំពីការរំលោភច្បាប់ប្រឆាំងនឹងញាតិបកនិយមនិងទំនាស់ផលប្រយោជន៍មេធាវីរបស់លោក Kushner និយាយថាលោកមានគម្រោងផ្តាច់ ខ្លួនពីទ្រព្យសម្បត្តិនៅបរទេសទាំងអស់ព្រមទាំងផលប្រយោជន៍របស់លោកក្នុងក្រុមហ៊ុនមូលធនហើយនឹងអាគារការិយាល័យនៅក្នុងបរិយាញូវយ៉កលោកក៏នឹងលាលែងពីតំណែងនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Kushner និងលាលែងពីតំណែងជាចាងវាងកាសែត New York Observer មុនពេលលោកចូលធ្វើការនៅសេវាមានសមាជិកសភាប្រមួយអ្នកបានសរសេរលិខិតទៅលោកស្រី លោរ៉េតាលីនឆរដ្ឋមន្ត្រីក្រសួងយុតិធម៌ហើយនឹងការិយាល័យក្រមសិលធម៌របស់រដ្ឋាភិបាលដោយលើកយកច្បាប់ឆ្នាំ1976ដែលចែងថាមន្ត្រីសាធារណៈមិនអាចតែងតាំងសមាជិកគ្រួសារក្នុងក្រសួងមន្ទីរតែមួយនោះទេលោកជេមីហ្គូរលីកមេធាវីរបស់លោកគ្រីស្ណានិយាយថាច្បាប់នេះមិនមែនសម្រាប់ប្រធានាធិបតីទេព្រោះសិទ្ធិវិមានមិនមែនជាប្រភេទក្រសួងមន្ទីរ គណៈបកកុម្មុយនីស្តចិនបានសម្រេចច្បាប់ថ្មីជាច្រើនដែលនឹងធ្វើការត្រួតពិនិត្យយ៉ាងតឹងរឹងឡើងប្រឆាំងអ្នកស៊ើបអង្កេតអំពើពុករលួយកន្លះលានអ្នកច្បាប់ផ្ទៃក្នុងគណៈបកនេះមានគោលបំណងធ្វើបាតុឋានស៊ើបអង្កេតអំពើពុករលួយដើម្បីធ្វើឲ្យប្រកាសប្រជាថា អង្គភាពពង្រឹងក្រមសីលធម៌នេះស្អាតស្អំច្បាប់នេះត្រូវបានអនុម័តកាលពីថ្ងៃទឹកនៅពេលបញ្ចប់សម័យប្រជុំពេញអង្គប្រចាំឆ្នាំរបស់គណៈកម្មការកណ្ដាលត្រួតពិនិត្យវិន័យទោះជាយ៉ាងណាក្តីអ្នកវិភាគសង្ស័យថាច្បាប់ត្រួតពិនិត្យខ្លួនឯងបែបនេះប្រហែលមិនមានប្រសិទ្ធភាពទេក្នុងការបង្ហាញមុខអ្នកស៊ើបអង្កេតដែលពុករលួយក៏ប៉ុន្តែវានឹងធ្វើឲ្យប្រកាសថាសមាជិកគណៈបកនិងគោរព តាមថ្នាក់ដឹកនាំកំពុងកាន់អំណាចក្រោមលោកប្រធានាធិបតីស៊ីជីនពីងមិនទាន់មានផ្សព្វផ្សាយសេចក្តីលម្អិតអំពីច្បាប់នេះនៅឡើយទេតែច្បាប់នេះត្រូវបានគេនិយាយថាធ្វើឡើងដើម្បីកំណត់បទដ្ឋានច្បាស់លាស់អំពីរបៀបឆ្លើយតបនិងការផ្ដល់ព័ត៌មានអំពីអំពើពុករលួយរបៀបតាមដាននិងត្រួតពិនិត្យឡើងវិញព្រមទាំងវិធានប្រឆាំងនឹងផលប្រយោជន៍ឬទ្រព្យសម្បត្តិមិនត្រឹមត្រូវនេះបើយោងតាមរបាយការណ៍ផ្សព្វផ្សាយការពីថ្ងៃទឹក
khang ca sướp ổng kết, đại thua ca chú mũi cổng pro chăng nâng ổng bơ tư chở rất rô bọt chiết nây bởi tư Israel, bàn bạc lan tư can bà tè đại miên ca ca bia mòm tòm rô bọt luộc nây dụ rọt mân trầy Israel Benjamin Netanyahu, khnông cổng Jerusalem, đam bây bạc thua ca sướp ổng kết bị bọt ổng kết mũi, ổng bị ca chọt pro can sday bì ca pro prit mân trầm trời khang hề rành bọt thọ. Luộc Netanyahu bàn trời xạ xua bây máu, ông bị cả chọp xong xảy, thả luộc bàn tụt tuôn ông náu, đòi mình trâm trời bị bộ nẹ còm trô miền thôn thiên trái nơi khăn ông Israel, nâng nơi ai cài bộ tế.
លោក Robert Berger រាយការណ៍អំពីរឿងនេះពីទីក្រុង Jerusalem ហើយលោកឈឹមសុមេតជួនសេចក្តីប្រែសម្រួលដូចតទៅដោយចង្អុលបង្ហាញអំពីភាពធ្ងន់ធ្ងរនៃករណីនេះពួកប៉ូលីសនិយាយថាលោកនាយករដ្ឋមន្ត្រីបានត្រូវសាកសួរចម្លើយនៅក្រោមការប្រុងប្រយ័ត្នដែលមានន័យថាអ្វីៗទាំងអស់ដែលលោកបាននិយាយនឹងត្រូវប្រើប្រាស់ជាភស្តុតាងប្រឆាំងនឹងលោកលោក Netanyahu ដែលជាមេដឹកនាំអភិរក្សនិយមយូរយារមកហើយរបស់គណៈបក្សលីគុតនិយមនយោបាយខាងស្ដាំបានពណ៌នាការចាប់ប្រកាន់ទាំងនេះថាគ្មានមូលដ្ឋានទេលោកក៏បានវាយប្រហារបណ្ដាញផ្សាយព័ត៌មានអ៊ីស្រាអែលដែរដោយលោកបានចោទប្រកាន់ពួកគេថាបានរករឿងលោកលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយប្រាប់ការប្រជុំមួយនៃពួកសមាជិកសភាខាងគណៈបក្សលីគុតថាយើងបានយកចិត្តទុកដាក់លើរបាយការណ៍នៅក្នុងបណ្ដាញផ្សាយព័ត៌មានយើងបានលើបរិយាកាសសម្ដែងការអបអរសាទរនៅក្នុងបន្ទប់ផ្សាយទូរទស្សន៍និងតាមរបៀងអាគារនៃក្រមប្រឆាំងហើយខ្ញុំចង់ប្រាប់គេថាចូលមិនឈប់ការអបអរទាំងនោះទៅកុំប្រញាប់ពេកនិងគ្មានការអ្វីទេជាមួយករណីនេះពីព្រោះគ្មានរឿងបែបនេះឡើយមានសេចក្តីល្អិតល្អន់តែបន្តិចបន្តួចអំពីការចាប់ប្រកាន់ទាំងនេះលោករដ្ឋមន្ត្រីក្រសួងយុត្តិធម៌អវិជ័យមាន់ដែលប្លិតបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថានៅក្នុងដំណាក់កាលនេះការស៊ើបអង្កេតរៀបរៀងយើងជាមុនមិនអោយយើងផ្ដល់សេចក្តីល្អិតល្អន់នៃការស៊ើបអង្កេតដែលកំពុងមានធ្វើនោះទេក៏ប៉ុន្តែយើងនឹងពិចារណាអំពីការចេញផ្សាយព័ត៌មានថែមទៀតយូរយូរម្ដងតាមការវិវត្តព្រឹត្តិការណ៍លោកមាន់ដែលប្លិតបាននិយាយថាព័ត៌មានថ្មីថ្មីនឹងមានសារៈសំខាន់បានផ្ដល់សន្ទុះដល់ការស៊ើបអង្កេតនេះដែលបានចាប់ផ្ដើមធ្វើការពី3ខែមុននេះហើយដែលបានខ្លាចទៅជាការស៊ើបអង្កេតពីបទឧក្រិដ្ឋវិញបណ្ដាញផ្សាយព័ត៌មានអ៊ីស្រាអែលបានប្រម៉ាយប្រមូលផ្សំព័ត៌មានបើតាមសេចក្តីរាយការណ៍នានាថាលោក Netanyahu បានទទួលអំណោយកាដូមានតម្លៃរាប់ម៉ឺនដុល្លារពីអ្នកជំនួញយ៉ាងតិចណាស់2នាក់ការស៊ើបអង្កេតទី2មានតាក់ទិននឹងសមាជិកគ្រួសារលោកជាឧទាហរណ៍កូនប្រុសច្បងរបស់លោក Netanyahu ឈ្មោះ Yair បានត្រូវរាយការណ៍ថាបានទទួលអំណោយកាដូដោយមានរួមបញ្ចូលទាំងការធ្វើដំណើរដោយគ្មានបង់ប្រាក់កាសពីលោក James Packer មហាសេដ្ឋីអូស្ត្រាលីមានប្រាក់រាប់ពាន់លានដុល្លារផងដែរមានការបញ្ជាក់ថាជាការពិតដែរថាមានប្រាក់រាប់ពាន់លានដុល្លារម្នាក់ទៀតគឺលោក Ron Loder មហាសេដ្ឋីអាមេរិកាំង Chief ខាងគ្រឿងសម្អាងកាយក៏បានទៅសាកសួរចម្លើយដែរដោយពួកប៉ូលីសក្នុងការតាក់ទិនជាមួយបញ្ហានេះលោក Netanyahu និងភរិយាលោកគឺលោកសៃសារ៉ាធ្លាប់មានការផ្សាយជាសាធារណៈដោយអវិជ្ជមានតាក់ទិននឹងរបៀបរស់នៅហឺហារបស់លោកនិងលោកស្រីដែលហាក់ដូចជាមិនបានគិតអំពីប្រជារាស្ត្រអ៊ីស្រាអែលសាមញ្ញដែលតស៊ូនឹងតម្លៃជីវភាពដែលខ្ពស់ឡើងខ្ពស់ឡើងកាលពីឆ្នាំ2013មានប្រតិកម្មសាធារណៈខ្លាំងមួយអ្នកក្រៅលោក Netanyahu បានចំណាយប្រាក់ 127,000 ដុល្លារនៅក្នុងបិលាសាធារណៈសម្រាប់បន្ទប់ដីពិសេសមួយនៅក្នុងយន្តហោះមួយគ្រឿងទៅកាន់ទីក្រុង London ដើម្បីចូលរួមក្នុងពិធីបុណ្យសពលោកស្រី Margaret Thatcher អតីតមេដឹកនាំអង់គ្លេសចំណាយខ្ជះខ្ជាយឯទៀតមានរួមបញ្ចូលប្រាក់ 1,600 ដុល្លារសម្រាប់អ្នកសម្អាងសក់ដូកនឹងប្រាក់ 1,750 ដុល្លារទៀតសម្រាប់សិល្បករតុបតែងមុខមាត់ម្នាក់នៅក្នុងឱកាសទស្សនកិច្ចមួយក្នុងបូរេនីយ៉ូនឹងកុងត្រាប្រចាំឆ្នាំមានទឹកប្រាក់ 2,000 ដុល្លារជាមួយកន្លែងផលិតការ៉េមួយនៅក្នុងទីក្រុងយេរូសាឡឹមដើម្បីផ្ដល់ឲ្យលោកនៅការ៉េមានរសជាតិ Pistachio ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏លោក Netanyahu មិនបានត្រូវចោទប្រកាន់ពីបាត់អូក្រិតណាមួយទីប៉ះសិនបើលោកត្រូវចាប់ប្រកាន់គេរងចាំមើលថាតើលោកនឹងបាត់បង់ការងារលោកឬទេអ្នកកាន់តំណែងមុនលោកគឺលោកអតីតនាយករដ្ឋមន្ត្រីអេហ៊ូតអូលម៉ឺតបានត្រូវបង្ខំឲ្យលាលែងចេញពីតំណែងកាលពីឆ្នាំ2008នៅពេលលោកជិតត្រូវចាប់ប្រកាន់ពីបាត់ប្រព្រឹត្តអំពើពុករលួយលោកអូលម៉ឺតបានត្រូវរកឃើញថាមានទោសហើយនៅពេលនេះលោកកំពុងជាប់ពន្ធនាគារដោយមានទោសត្រូវជាប់គុក18ខែនៅក្រៅតុលាការបានរកឃើញថាលោកមានទោសពីបទស៊ីសំណូកនិងការបំពានលើការទុកចិត្ត
Look, chin your tatty moon nepet is air, the chop puntanikin. Catch at ten pit nine rubble olmert. Mean papa pork can you buy chrankrakrail. People, look man twirl mean catching noon. Necron get your chas on the pip. Chimu look pertinent of the Palestine, Mahmoud Abbas, umpy cab and card rock Palestine. Look Netanyahu, leprechang, ning sampatin, dan day, loy sabro. They look olmert, man prol, our no, man chop chin out. នៅពេលពីបេខែបន្ទាប់មកហើយដំណើរការស្វែងរកសន្តិភាពក៏បានត្រូវផ្អាកលោកនិតចាន់យ៉ាហូដែលនៅពេលនេះមានអាយុ67ឆ្នាំកំពុងស្ថិតក្នុងអាណត្តិទី4របស់លោកជានាយករដ្ឋមន្ត្រីដោយបានកាន់អំណាចនេះចុះឡើងចាប់តាំងពីឆ្នាំ1976កាលសប្រមួយមករយៈពេលដែលលោកកាន់អំណាចនាយករដ្ឋមន្ត្រីមានលំដាប់ទី2បន្ទាប់ពីនាយករដ្ឋមន្ត្រីទី1របស់អាចារ្យរបស់ប្រទេសអ៊ីស្រាអែល គឺលោក David Ben Gurion តាមផ្លេចច្បាប់លោកនេតានយ៉ាហូអាចថិតនៅក្នុងដំណែងនៅពេលពួកប៉ូលីសធ្វើការស៊ើបអង្កេតហើយគេមិនអំរើឲ្យលោកចុះចេញពីដំណែងទេលើកឡើងតែមានការចោទប្រកាន់នៅចំពោះមុខតុលាការការនេះអាចមានរយៈពេលច្រើនខែឬច្រើនឆ្នាំផងដែរហើយការស៊ើបអង្កេតបែបនេះជួនកាលមិនបណ្ដាលឲ្យមានការចោទប្រកាន់ពីបទឧក្រិដ្ឋទេនាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះ បាននិយាយថាលោកគ្រងបម្រើការឲ្យចាប់អាណត្តិលោកដែលនឹងចាប់នៅឆ្នាំ2019លោកបាននិយាយប្រាប់ពួកអ្នកប្រឆាំងខាងនយោបាយរបស់លោកថាប្រសិនបើពួកគេចង់ទម្លាក់លោកពីអំណាចកន្លែងល្អប្រសើរបំផុតដើម្បីសាកល្បងដកលោកពីតំណែងគឺកន្លែងដែលពួកគេគ្មានជោគជ័យច្រើនដងមកហើយកាលពីពេលមុនគឺនៅឯប្រអប់ឆ្នោតកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះ ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីត្រីសួស្តី